កោខោបកថាប្រឡងបាក់ឌុបរៀនអំពីពាក្យតាក់ទងនឹងការប្រឡងបាក់ឌុបអញ្ចឹងមុននឹងឈានដល់ពាក្យតាក់ទងនឹងការប្រឡងបាក់ឌុបយើងមកមើលកម្រិតមូលដ្ឋានការសិក្សាសិនអញ្ចឹងពាក្យទី1របស់យើង小学小学小学បកថាបឋមសិក្សាគឺចាប់ពីថ្នាក់មត្តេយ្យដល់ថ្នាក់ទី6ពាក្យទី2中学中学ឬក៏初中初中初中បកថាអនុវិទ្យាល័យគឺចាប់ពីថ្នាក់ទី7ដល់ថ្នាក់ទី9អញ្ចឹងនៅក្នុងភាសាចិនពាក្យថាអនុវិទ្យាល័យយើងបកបានពីរពាក្យចុងសៀក៏បានឈូចុងក៏បានបកអនុវិទ្យាល័យដូចគ្នាពាក្យទី3កោចុងកោចុងកោចុងបកថាវិទ្យាល័យចាប់ពីថ្នាក់ទី10ដល់ថ្នាក់ទី12ពាក្យទី4大学大学大学បកថាសាកលវិទ្យាល័យគឺយើងចប់ទី12យើងត្រូវរៀនបន្ត4ឆ្នាំនៅសាកលវិទ្យាល័យ大学大学សាកលវិទ្យាល័យអូខេអញ្ចឹងយើងមកមើលពាក្យតាក់ទងនឹងការប្រឡងបាក់ឌុបទាំងអស់គ្នាវិញយើងមើលចំណងជើងរបស់យើងសិន特选高考词汇特选高考词汇ពាក្យជ្រើសរើសពិសេសក្នុងការប្រឡងបាក់ឌុបមើលពាក្យទី1របស់យើង高考高考高考បកថាប្រឡងបាក់ឌុបពាក្យទី2អ៊ីងខោអ៊ីងខោអ៊ីងខោចូលរួមប្រឡងពាក្យទី3考生考生考生បេក្ខជនប្រឡងអញ្ចឹងអ្នកចូលរួមប្រឡងសិស្សានុសិស្សហ្នឹងយើងហៅថាបេក្ខជនប្រឡង考生考生ពាក្យទី4检查员检查员检查员បកថាអនុរិយពាក្យទី5观察员观察员អ្នកសង្កេតការអញ្ចឹងអំបញ្ញមិញគឺអនុរិយឥឡូវនេះគឺអ្នកសង្កេតការ观察员观察员អ្នកសង្កេតការពាក្យទី6主考主考主考មេប្រយោគអញ្ចឹងបងប្អូនដែលត្រៀមប្រឡងបាក់ឌុបគាត់ជាស្គាល់ហើយអនុរិយអ្នកសង្កេតការមេប្រយោគពាក្យទី7考试范围考试范围考试范围វិញ្ញាសាប្រឡងម្ដងទៀត考试范围考试范围វិញ្ញាសាប្រឡងពាក្យទី8高中毕业高中毕业បញ្ចប់ការសិក្សាថ្នាក់វិទ្យាល័យអញ្ចឹងពាក្យដែលយើងរៀនមុននឹងដំបូងគេគឺកោចុងហ្នឹងគឺថ្នាក់វិទ្យាល័យពិយៈពិយៈបកថាបញ្ចប់ការសិក្សាអញ្ចឹងយើងបូកចូលគ្នាកោចុងពិយៈកោចុងពិយៈបញ្ចប់ការសិក្សាថ្នាក់វិទ្យាល័យអញ្ចឹងមានន័យថារៀនចប់ទី12ហើយពាក្យទី9升班升班升班ឡើងថ្នាក់អញ្ចឹងបើសិនជាយើងរៀនទី7ទី8ទី9នៅពេលដែលរៀនចប់ពីមួយឆ្នាំទៅមួយឆ្នាំគឺយើងឡើងទៅឆ្នាំថ្មីអញ្ចឹងក្នុងភាសាចិនឡើងថ្នាក់升班升班ពាក្យទី10留班留班留班ធ្លាក់ថ្នាក់អញ្ចឹងបើយើងប្រឡងធ្លាក់គឺយើងអត់អាចឡើងថ្នាក់បានទេអញ្ចឹងធ្លាក់ថ្នាក់នេះមានន័យថាប្រឡងធ្លាក់គាត់រៀននៅថ្នាក់ដប់រៀននៅថ្នាក់ឧទាហរណ៍ថាគាត់រៀនទី8ឆ្នាំហ្នឹងគាត់ត្រូវប្រឡងចូលទី9អញ្ចឹងបើគាត់ប្រឡងធ្លាក់គាត់ត្រូវរៀននៅថ្នាក់ទី8មួយឆ្នាំទៀតអញ្ចឹងយើងមកមើលពាក្យបន្ទាប់ពាក្យទី11考试及格考试及格បកថាប្រឡងជាប់考试នេះគឺប្រឡង及格នេះគឺជាប់ជាប់ក្នុងន័យប្រឡង考试及格ប្រឡងជាប់ពាក្យទី12考试不及格考试不及格考试不及格ប្រឡងមិនជាប់អញ្ចឹងប្រឡងមិនជាប់យើងថែមតាពុនៅកណ្ដាលនេះមកពុជីកើមិនជាប់អញ្ចឹងសម្រាប់ពាក្យថ្ងៃនេះមានតែប៉ុណ្្នឹងទេហើយសង្ឃឹមថាបងប្អូនអាចយកពាក្យនេះទៅប្រើប្រាស់បាននៅក្នុងភាសាចិនហើយក៏ជូនពរឲ្យបងប្អូនប្រឡងជាប់ទាំងអស់គ្នានិងបាននិទ្ទេសល្អទាំងអស់គ្នាសូមអរគុណ។